្រុងព្រៀងប្រកួតនេះ Regional កម្ពុជាគូទី3ជាកីឡាករនេះគូមិត្តភាពអន្តរជាតិរវាងកម្ពុជាជាមួយនឹងថៃទឹកទី1រ៉ុនវ៉នសាហ្វាសាហ្វាខៀវអានខ្លីៗអញ្ចឹងណាបាទហើយយើងយនុតអានយនុតខ្លីៗដែរបាទយនុតក្ហមកម្ពុជាខៀវបាទសាហ្វាបាទខ្ពស់ជាងកម្ពស់របស់សាហ្វានេះប្រហែលចេះសុំមើលតិចមើលអាយយ1ម៉ែត្រ70ប្រប៉ុណ្្នឹងសងអាយុ23ឆ្នាំ1ម៉ែត្រ70ហើយអេយ៉ានុត19ឆ្នាំទេបងប្អូន1ម៉ែត្រ65ចាញ់គេ5លីហើយ5លី5ស៊ីដូចគ្នាទេបាទឥឡូវចាំមើលថ្មីដៃរបស់យ៉ានុតកម្ពុជាយើងមើលជើងយ៉ានុតបាទដៃរបស់យ៉ានុតឈូសជើងរបស់សាហ្វាទាត់ខ្ពស់អេជើងរបស់យ៉ានុតធាក់តិចតិចទេស្ទាបស្ទង់សិនជើងបាទសាហ្វាធាក់ដែរយ៉ានុតធាក់សងដៃអាយ៉ាយ៉ានុតបានមកដៃតិចទួចទៅលើសាហ្វាបាទទៀតបាទបាទលោកនិនជាទីមេត្រីនៅក្នុងកម្មវិធីរបស់យើងក៏សូមប្រកាសជូនជាសាធារណៈថាក្រុមហ៊ុនប្រកាសជូនដំណឹងដល់គ្រប់អធិធិជនទិញលក់បាទនឹងពិសាភេទចៈពើកំឡុងខារបៅទាំងអស់សូមមេត្តាទានជាថា1បើភេទចៈខារបៅដែលមានអសរខ្មែរលើសម្បកកំប៉ុងឬសម្បកកែនឹងគឺជាផលិតផលពិតពិតរបស់ក្រុមហ៊ុនហើយបាទ2គឺថារលសញ្ញាបាទសម្គាល់ផ្សេងផ្សេងនៅលើសម្បកកំប៉ុងគឺជាសញ្ញាសម្គាល់របស់គេហៅថារោងចក្រទេមិនមែនជារបស់វិណាគឺរោងចក្រផ្ទាល់តែម្ដង3ចំពោះផេកដែលបានបង្ហោះលើទំព័រ Facebook និយាយខុសនោះក្រុមហ៊ុនក៏បានណែនាំឲ្យធ្វើការលុបចោលជាបន្ទាន់ហើយអាស្រ័យហេតុនេះអស់លោកបងប្អូនអ្នកនាងកញ្ញាទាំងអស់ដែលជាអតិថិជនខារបៅក៏មានការភ្ញាក់ផ្អើលឬសពិចសពលអីទៀតរួមរះដើម្បីពិសានឹងទិញលក់សម្រាប់ភេជ្ជៈខារបៅដែលជាឈ្មោះបោះសម្លេងអ្នកតស៊ូដ៏ចាស់តាមដានបន្តទៀតសម្រាប់យ៉ានុតកីឡាករនីកម្ពុជាខៀវសាហ្វាបាទបាទសាហ្វាសាហ្វាខៀវថៃបាទទៀតបាទយ៉ានុតនេះមកពីក្លឹបក្រសួងការពារជាតិបាទកូនសិស្សធនសុភាអពុកអេប៊ូថងឯប៉ុន្តែនៅកូនសិស្សធនសុភាព្រោះថានៅខាងក្រសួងការពារជាតិបាទហើយខាងខៀវហ្នឹងកីឡាករនីខៀវកម្មអាថៃបាទនៅក្លឹបហៅថាសភូមរិនបាទជាករនីកីឡាករនីមកពីស្រុកមឿងខេត្តផាអោបាទបាទផាអោបាទចាប់ទឹកទី1ទឹកទី2រ៉ុនធូរ៉ុនធូទឹកទី2ករណីកម្ពុជាអេយ៉ានុតខៀវកីឡាករនីមកពីថៃសាហ្វាសភូមរិនដៃរបស់អេយ៉ានុតជើងរបស់សាហ្វាតិចតួចតិចតួចទេមិនទាន់ខ្លាំងបាទកម្ពស់របស់សាហ្វា1ម៉ែត្រ7អេយ៉ានុតកម្ពុជា65ដៃបៃចូលទៅលើសាហ្វាសាហ្វាសងមកវិញយ៉ានុតធាក់មកជើងទៅលើសាហ្វាដៃរបស់យ៉ានុតពេញពេញសងមកដៃទៀតជើងរបស់យ៉ានុតបែកឆ្វេងឆ្នាំរបស់យ៉ានុតទៅលើសាហ្វាអូយទៀតបាទជើងរបស់យ៉ានុតទាត់ចូលលើសាហ្វាសាហ្វាសងជើងមកវិញដែរចាប់ផ្ដើមគៀកគ្នាជិគុងយ៉ានុតទៅតៃយ៉ានុតរញ្ជិញញ៉ាក្រាលរញ្ជិញសบายណាបងប្អូនសบายសบายនឹងឃើញអ្វីដែរកម្ពុជាករណីរបស់យើងបានប្រើកណ្ដាប់ដៃយកធនគុណទៅលើសាហ្វាកីឡាករណីថៃទៀតជើងរបស់យ៉ានុតជិគុងយ៉ានុតបុកចូលញ៉ាក្រាលបបែកបាទកុំភ្លេច2ត្រីខសញ្ញាមកតស្ត្រីមេផ្ទះមានត្រីខសញ្ញាមកតឬប្រកាសជាមានអ្វីនៅក្នុងផ្ទះសម្រាប់អាហារសម្រន់បាទនៅក្នុងគេហដ្ឋានរបស់លោកអ្នកព្រោះត្រីខមកតផ្សំឡើងពីត្រីស្រស់ជាមួយពេញប៉ោះឆ្ងាញ់ណាសម្រាប់បាយកកបាយក្តាំងអីគឺថាពេលព្រលឹមឡើងថ្ងៃត្រង់ល្ងាចអីលោកអ្នក
បើអត់មានបានរវល់ទៅផ្សារអីក៏ត្រីខសញ្ញាមកគាត់មកលោកអ្នកពេញចិត្តបាទឥឡូវមើលយ៉ាណត់វាយចូលហើយខៀវករណីអោបយ៉ាណត់ជីកុងបាទទៀតបាទទៀតអោវ៉ាវ៉ាវ៉ាបបែកបាទហើយក៏សូមជូនដំណឹងយ៉ាងបន្ទាន់ផងដែរក្រុមហ៊ុនប្រកាសជូនដំណឹងដល់ក្រុមអតិថិជនពេញលក់និងពិសាភេទជ្ជការបាវទាំងអស់ឲ្យបានជ្រាបថា1ភេទជ្ជការបាវមានអក្សរខ្មែរមានសម្បកកំប៉ុងឬលើកែនោះគឺជាផលិតផលរបស់ក្រុមហ៊ុនហើយ2រាល់សញ្ញាសម្គាល់ផ្សេងៗនៅលើសម្បកកំប៉ុងគឺជាសញ្ញាសម្គាល់របស់រោងចក្រទេ3ចំពោះភេទដែលបានបង្ហោះលើទំព័រ Facebook ខុសនោះក្រុមហ៊ុនបានណែនាំឲ្យធ្វើការលុបចោលហើយអាស្រ័យហេតុនេះសូមបងប្អូនទាំងអស់ក៏មានការស្រពិចស្ពិលបាទសូមពិសាខារបាវអ្នកតស៊ូរអចារជាបន្តទៀតដៃរបស់យន្តជើងយន្តតទៅលើសាវ៉ាអាទេដៃរបស់យន្តជកងយន្តសាវ៉ាជកងទៅលើយន្តដែរអ្នកក្រុមបែកអូហូហូទៀតបាទទៀតអាយ៉ាមកតាហើយសាវ៉ាសាវ៉ានេះបាទប្រកួតចុងក្រោយរបស់គេជាមួយនឹងជនជាតិបារាំងចាញ់បារាំងបាទរីអាយអេយ៉ាណុតករណីបាទប្រកួតជាមួយថៃហ្នឹងក៏ដែរទី2ប៉ុនស្រីទឹកទី3កីឡាករណីអេយ៉ាណុតអេអេត្រកូលយ៉ាណុតគឺឈ្មោះបាទរីអាយកីឡាករណីថៃគឺសាយហ្វាសភូមារីននะครับសាយហ្វាសាយហ្វានឹងគឺវាជាចំគឺឈ្មោះថាភូមារីនភូមារីននឹងគឺសភូមារីនគឺឈ្មោះក្លឹបរបស់គេតែមិនដឹងថាអាមួយណាមុនអាមួយណាក៏ដោយបើខ្មែរយើងតាមមុនតកូលបាទតាគេមុនឈ្មោះអាវាប្រយ៉ាងម្នាក់ហើយចឹងទៅប្រាប់អាខុសតោះអីសូមអធិស្ឋានអលេតោះចាប់ដើមការប្រកួតទៀតសង្វៀននេះនាំមកជូនលោកអ្នកដោយពេទ្យសច្ចៈបីកំឡុងខារបាវអ្នកតស៊ូដ៏អស្ចារ្យអេយ៉ានុតកូនសើអេប៊ូថងកូនអេប៊ូថងក៏ជាកូនសើអេប៊ូថងដែរប៉ុន្តែឥឡូវដូរឲ្យគេដាក់កូនសើរបស់ធុនសភាទៅវិញបាទគេហាត់ជាមួយអើគេមិនសូវស្ដាប់បង្គាប់ពីណីមិនសូវបានចាប់បាំងបកគោលឲ្យមើលមិនចេញទេបាទត្រូវយ៉ាងម៉េចយ៉ាងម៉ាកញ្ញាអិនវិចិត្រអញ្ញាកដាលបាទបបិសារបស់គេទាំងពីរនេះមិនលើសគ្នាប្រមាណទេហុកសក់ដងខៀវ45កំហំចាប់ផ្ដើមបន្តការប្រកួតទស្សនិកជនបន្តឆ្វេងកដាប់ដៃរបស់អេយ៉ានុតទាត់ស្ដាំរបស់អេយ៉ានុតបបាយទៀតសៃហ្វាសៃហ្វានេះអ្នកនៅថាយ៉ៅចង្វាត់ថាយ៉ៅដាចូលធាក់ជើងកដាប់ដៃអស់យ៉ានុតយ៉ានុតរលកាយបោះជង្គង់សៃហ្វាណាបបាយទៀតណាឲ្យវាយបន្តយ៉ាងណាក៏យើងមកភ្លេចទេពេលសច្ចៈបើកម្លាំងខារបាវសម្បូរទៅដោយវីតាមីន B12 B6 មិនសាបជាតិសម្បងជំនួយផ្នែកបើកបោប្រកបដោយសមត្ថភាពមិនហួយគេងជំនួយគូក្បាលជួយបំពន់កម្លាំងការបើកពិតគឺមានអសរខ្មែរលើសម្បកកំប៉ុងនិងសម្បកកេះនិងថែមទាំងមានរង្វាន់ពិតគឺអសរខ្មែរលើសម្បកកំប៉ុងសម្បកកេះជាសកលកោះកវលកំប៉ុងខារបាវយក70លានរៀលយកមកទូហងដាត្រីមយកទូរស័ព្ទដៃយ៉ាងច្រើននៅក្នុងកវលកំប៉ុងខារបាវអ្នកតស៊ូដ៏អស្ចារ្យអាចោលទៀតកណ្ដាប់ដៃអេយ៉ានុតជង្គង់សាយហ្វាជង្គង់ជួយសាយហ្វាបាទសាយហ្វាក៏ចាប់គ្រាអេយ៉ានុតឡើងជង្គង់បោះមួយមួយសោកសៀតគ្រាបន្ថែមបន្ថយយ៉ាងម៉េចទៅហើយបាទស្ទាបស្ទងគ្នាធាក់ទៅជើងរបស់សាយហ្វាធាក់ស្ដាំសាយហ្វាអេយ៉ានុតកាច់គ្រាកកចាប់ទឹកទី3ទីគូមិត្តភាពអន្តរជាតិរវាងកម្ពុជាជាមួយនឹងថៃទឹកទី4 Round 4បាទទឹកទី4 Round 4អាការនេះយើងមកផ្លេចទេមកចាក់ឧបត្ថម្ភរបស់យើងគឺផលិតផល Mistin Mistin ជាផលិតផលលេខ1របស់ប្រទេសថៃ Mistin អាចធ្វើឲ្យសម្រស់របស់លោកអ្នកស្រស់ស្អាត 100%
សាឡមងជាមួយមីស្ទីងប្រភេទណាក៏បានលោកអ្នកនឹងមានឱកាសឈ្នះរង្វាន់ដ៏ច្រើនសិតទឹកសតពី sticker កោះបិទជាប់នឹងផលិតផលមីស្ទីងរស់រន់ឡើងសម្រាប់ដ៏ស្រស់ស្អាតនិងរង្វាន់ដ៏ច្រើនសិតទឹកសតកំពុងរងចាំអ្នកមីស្ទីង My Choice My Passion ឥឡូវយើងទស្សនាការប្រកួតទឹកទី4រវាងអេយ៉ានុតអាយនិងសាយហ្វាសភូមារីនណាครับបាទហើយបន្តទៀតចាប់អោបបាយចេញពីអាញាកដាល NV7 បាទដល់ទី4ហើយចាំមើលយ៉ាងម៉េចទៅវិញចលនដៃឆ្វេងអេយ៉ានុតបោះជើងចាប់ជង្គង់សាយហ្វាអើអោបបានចាក់គ្រាបបាយចេញបាទអូយតាពូនទឹកហើយចាំមើលទឹកនេះក្តៅឬក៏តែជាបោះជង្គង់សាយហ្វាបាទចាប់បបែកញែកដោយអាញាកដាលទៅទៀតនាំបញ្ជូនលោកអ្នកដោយពេទ្យសច្ចៈបើកម្លាំងខារ៉ាបាវអ្នកតស៊ូដ៏អស្ចារ្យចាប់គ្រាជង្គង់ដូចគ្នាបបែកទៀតពីអាញាកដាលធ្វើការធ្ងន់ហើយមួយនាទីជាងទៀតសម្រាប់ទឹកទី4ការរលរលកបោះជង្គង់សាយហ្វាអេយ៉ានុតបែកខ្នងអញ្ញាកដាស្ទាស់ជាប់ទៀតស្ទាស់ជាប់មិនអីទេបាទពូនទឹកដែរហាក់បីដូចជាគ្មានប្រេះស្រាប់អីបាទគ្មានជាប់គ្មានខៀវអីតិចទេប៉ុន្តែឈប់វាយបាត់ដឹងតែវាជាប់ប៉ុណ្ណាអាពេលវាយមិនដឹងឈឺទេអាពេលវាយមិនដឹងតែខ្លួនឯងជាប់ទេបាទស្អែកឡើងបាត់ដឹងតែជាប់ខ្មៅជាប់ខ្មៅមើលទៅគួរឲ្យខ្លាចខ្លួនឯងមែនតើដាក់ចូលអោបជង្គង់សាយហ្វាជង្គង់ជាអេយ៉ាណុតចាប់គ្រាកកទាញមកសូកសៀកដែរតែមិនត្រូវអេយ៉ាណុតគេងាកមើលឪពុកគេហើយថាធ្វើមិនទៀតអើឲ្យខ្ញុំធ្វើមិនទៀតអើបាទជង្គង់គេវែងដៃគេវែងអញ្ចឹងខ្ញុំធ្វើមិនអើហើយគេថាបាយដកបាយដកទេកូនមែនដកបាយដកវាយទេបាយដកបាយដកតារាវិកទីសល់តែ20ជាងនេះចិត្តហើយតាមបន្តទៅទៀតមកតាមយ៉ាមកជើងទៀតរបស់សាយហ្វាសាយហ្វាតាមអេយ៉ាប្រាកកំពុងមើលចង់ចាប់ទឹកទី4ចាប់ទឹកទី4ទី5ដែលជាទឹកផ្ដាច់ប្រត់បាទផ្ដាច់ប្រត់ហើយលោកនេះអេយ៉ានុតក្រហមកីឡាករនីកម្ពុជាហៀវកីឡាករនីសាហ្វាបាទសភូមារីនបាទកពួរគាត់ចិត្តសបាមកពីเมืองខេត្តថាយ៉ោបាទជកងរបស់បាទអូអាយ៉ានុតការពារខ្លួនបានល្អបាយទៀតជើងរបស់យ៉ាណុតទាត់ដៃខាងស្ដាំចូលទៅផ្ទៃមុខរបស់កីឡាករនីសាហ្វាសាហ្វាបាទសងមកវិញទៀតអឺដៃដៃរបស់យ៉ាណុតសាហ្វានៅតែដើរចូលជង្គង់របស់សាហ្វាឡើងយ៉ាណុតឡើងសងនឹងដែរបាទទៅវិញទៅមកអាញាកដាលលំបែកអ្នកទាំងពីរញែកមកកណ្ដាលសាំងមានជាថ្មីនេះគឺជាទឹកទី5សូមបញ្ជាក់ថាយ៉ាណុតកៃឡាការនីកម្ពុជានឹងឈ្មោះអេយ៉ាណុតហ្នឹងគឺថា45ដងលើសងវាឈ្នះ38បាទប្រកួតជាមួយកីឡាករនីថៃចុងក្រោយនឹងឈ្នះដោយពិន្ទុរីអេសាហ្វាបាទថៃ60ដងឈ្នះ43ចាញ់17វាយជាមួយបារាំងចុងក្រោយចាញ់បារាំងអេតបំបែកបាទក្រុមហ៊ុនសូមជូនដំណឹងក្រុមហ៊ុនប្រកាសជូនដំណឹងដល់អតិថិជនទិញលក់និងពិសាភេសជ្ជៈបើកម្លាំងខារ៉ាបាវទាំងអស់សូមមេត្តាឲ្យបានជាថា1ភេសជ្ជៈខារ៉ាបាវមានអក្សរខ្មែរលើសម្បកកំប៉ុងឬសម្បកកេះគឺជាផលិតផលពិតពិតរបស់ក្រុមហ៊ុនហើយ2អោរាល់សញ្ញាសម្គាល់ផ្សេងផ្សេងលើសម្បកកំប៉ុងគឺជាសញ្ញាសម្គាល់របស់រោងចក្រទេ3ចំពោះ
page ដែលបានបង្ហោះលើទំព័រ Facebook និយាយខុសនោះក្រុមហ៊ុនក៏បានណែនាំឲ្យធ្វើការលុបចោលជាបន្តហើយអាស្រ័យហេតុនេះសូមបងប្អូនទាំងអស់កុំមានការសុភិច្ចពលបន្តទៀតអីចឹងជ្រាបជាព័ត៌មានសម្រាប់ពេលជាខារបៅអ្នកតស៊ូដល់ចាសូមបញ្ជាក់ថាវីតាមីន B12 ជួយធ្វើឲ្យលោកអ្នកបើកបរមិនងាយគេងបើកម្លាំងជំនួយខួរក្បាលយ៉ាងពេញចិត្តតែម្ដងសម្រាប់ពេលជាខារបៅអ្នកតស៊ូដល់ចាចៃរបស់យ៉ាណត់មកដៃទៅលើបាទសាហ្វាសាហ្វាបាទសាហ្វាសអាមឿរិនដៃខាវស្ដាំរញ្ញត់ចនិតឡើងជគង់បុកចូលទៅលើសាហ្វាទៀតអត់បញ្ហាទេសាហ្វាថាមិនអីទេអូក្នុងពួនទឹកទាំងទឹកនេះមកពឹង5មកអត់ទាន់ឃើញរាប់នៅឡើយទេណាអ្នកទាំងពីរសរសើរជគង់របស់ករណីចាប់ទឹកទី5ជាស្ថាពរបានបញ្ចប់ផលមើលលោកស្រីនៅនាងកញ្ញាសូមមេត្តាផ្ដល់កម្លាំងចិត្តឲ្យបានខ្លាំងខ្លាំងជូនដល់កីឡាករនេះរបស់យើងមួយមួយចា5ទឹកបានបញ្ចប់ទៅហើយចាំមើលលទ្ធផលចាំស្ដាប់តែមួយផ្លេតទៀតទេអ្នកខ្ញុំសូមប្រកាសលទ្ធផលជូនបាទប្រកាសលទ្ធផលជូនក្រហមឬក៏ខៀវអាការនេះមិនផ្លេកទេប្រេងកាឡាតាប៉ែលៀបបំបត្តិការរលាកភ្លើងសត្វល្អិតតិចឬខំអាចយកតកុសខ្ញុំបំបត្តិអាការៈជីវបាបរសាយបានយ៉ាងឆាប់រហ័សជាពិសេសទៅទៀតបាទអាការៈទាំងច្រមុះហៀសម្បោរសាយដំណើរកំសាន្តចិត្តឆ្ងាយក៏ផ្លេកប្រេងកាឡាតាប៉ែជួយបានរាជធានីដូចស្មេងផ្កាជុក២ប្រើនៅរូបមន្តអមដោយធៀបសមអសុបរានជាង10ប្រភេទដ៏មានអត្ថប្រយោជន៍សម្រាប់មាត់ថ្មីជួយជាបាល់រាក់ស៊ីថ្មីឈាមតាមចិញ្ចានថ្មីកាត់បន្ថយកំណកកំបោររសាការពិសាបរិយតែកាហ្វេជាដើមឡាក់កំភ្លេចថ្នាំដូចថ្មីផ្កាជុក២ធ្វើឲ្យថ្មីសស្រស់ស្រាយគ្រប់ពេលវេលាថ្នាំដូចថ្មីផ្កាជុក២ដល់ពូគូឥឡូវនេះបាទជាលទ្ធផលចា៎ឥឡូវនេះសាយហ្វារីកអេយ៉ានុតបង្គោលខៀវកីឡាករនីសាហ្វាសភុំម៉ារិនសាហ្វាទៅជាជំនះកីឡាករនីបង្គោលក្រហមដោយពិនទូ